ប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនបានអះអាងថាករណីឆ្លងរាលដាលជំងឺកូវីដ-19ចូលក្នុងសហគមន៍នឹងអាចកើតឡើងដល់ទៅ15ករណី។ករណីទាំងនេះលោកថាបើមួយករណីទៀតនៅខេត្តសៀមរាបត្រូវបានវិទ្យាស្ថានប៉ាស្ទ័របញ្ជាក់ថាវិជ្ជមានកូវីដ-19នោះក្នុងពិធីបើកការដ្ឋានសាងសង់និងកែលម្អផ្លូវទាំង36ខ្សែក្នុងក្រុងសៀមរាប(ខេត្តសៀមរាប)លោកហ៊ុនសែនអះអាងថាប្រសិនបើកូនស្រីលោកឆែមសាវុធ ដែលរស់នៅខេត្តសៀមរាបត្រូវបានបញ្ជាក់ដោយវិទ្យាស្ថានប៉ាស្ទ័រថាមានវិជ្ជមានកូវីដ-19នោះការឆ្លងក្នុងសហគមន៍នឹងកើនឡើងដល់ទៅ15ករណីក្នុងរយៈពេល2ថ្ងៃនេះ។លោកនាយករដ្ឋមន្ត្រីបានដាក់ឈ្មោះព្រឹត្តិការណ៍នៃការឆ្លងជំងឺកូវីដ-19ចូលក្នុងសហគមន៍ជាលើកដំបូងនេះថាជាព្រឹត្តិការណ៍សហគមន៍28វិជ្ជការ។លោកបន្តថាអ្វីដែលគួរឲ្យចាប់អារម្មណ៍ករណីឆ្លងពេលនេះគឺស្ថិតនៅក្នុងជាកោមនៃអ្នកដែល
ផ្ទៃលោកឆែមសាវុធតែប៉ុណ្ណោះប៉ុន្តែករណីនេះលោកបានបញ្ជាឲ្យមានការស្រាវជ្រាវឲ្យបានម៉ត់ចត់ដោយមិនមែនគ្រាន់តែតាមដានត្រឹមតែក្រុមគ្រួសារលោកឆែមសាវុធប៉ុណ្ណោះទេប៉ុន្តែនៅក្នុងក្របខ័ណ្ឌនៃក្រសួងមហាផ្ទៃនឹងបន្ថែមដល់ការពាក់ព័ន្ធនានានៅតាមខេត្តនានាផងដែរប្រមុខរដ្ឋាភិបាលរូបនេះអាងថាក្រុមគ្រូពេទ្យបានយកសំណាក់ចំនួនជាង 3,000 មកពីខេត្តចំនួន 7 ក្នុងនោះវិទ្យាស្ថានប៉ាស្ទ័រនិងវិទ្យាស្ថានជាតិសុខភាពសាធារណៈបានធ្វើតេស្តបានជាង 2,000 សំណាក់ដោយរកឃើញថាវិជ្ជមានមាន14ករណីប៉ុន្តែមួយករណីនៅសៀមរាបដែលសង្ស័យថាវិជ្ជមាននោះនៅមិនទាន់មានការបញ្ជាក់ពីវិទ្យាស្ថានប៉ាស្ទ័រនៅឡើយទេតាមរយៈសារជាសម្លេងរបស់លោកហ៊ុនសែននៅថ្ងៃច័ន្ទនេះក៏បានបញ្ជាទៅមន្ត្រីពាក់ព័ន្ធឲ្យផ្អាកជាបណ្ដោះអាសន្ននៅពិធីមង្គលការពិធីបុណ្យទានកម្មវិធីសិក្សាឯកជននិងរដ្ឋសម្រាប់ទីក្រុងភ្នំពេញនិងខេត្តសៀមរាបព្រមទាំងហាមមិនឲ្យមានការជួបជុំមនុស្សលើសពី20នាក់ទៀតផងដោយថាដើម្បីទប់ស្កាត់ការរាលដាលនៃជំងឺ COVID-19លោកបានថែមថាការបិទនេះមានរយៈពេល15ថ្ងៃគឺចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15ឬទី16ខែធ្នូឯណោះហើយលោកសូមការយោគយល់ពីសំណាក់ប្រជាពលរដ្ឋចំពោះការប្រកាសផ្អាកកម្មវិធីនិងការជួបជុំផ្សេងៗនៅពេលនេះការពីម្សិលមិញក្រសួងសុខាភិបាលបានរកឃើញអ្នកផ្ទុកជំងឺ COVID-19 មុនគេគឺភរិយារបស់លោកឆែមសាវុធដែលមានអាការៈ10ថ្ងៃគិតត្រឹមថ្ងៃដែលរកឃើញក្រសួងថាអំឡុងពេលនោះគាត់បានធ្វើដំណើរទៅផ្សារមួយចំនួនក្នុងរាជធានីភ្នំពេញពិសេសផ្សារទំនើបអ៊ីអនមួយដែលត្រូវបានប្រកាសឲ្យបិទភ្លាមៗនិងទៅសម្រាប់នៅខេត្តសៀមរាបចំនួន5ថ្ងៃទៀតផងព្រឹត្តិការណ៍28ខែវិច្ឆិកានេះប្រមុខរដ្ឋាភិបាលបានសម្រេចបញ្ចេញនូវសាច់ប្រាក់ជាង1000លានរៀលជូនទៅរាជធានីខេត្តនៅទូទាំងប្រទេសសម្រាប់ជួយដល់គ្រួសារក្រីក្រដែលត្រូវធ្វើចាត់តិល័យស័កលោកថាគ្រួសារនីមួយៗនឹងទទួលបាន20000រៀលក្នុងមួយថ្ងៃពោលគឺអំឡុងពេលធ្វើចាត់តិល័យស័ករយៈពេល15ថ្ងៃគ្រួសារនីមួយៗនឹងទទួលបានថវិកាសរុបចំនួន300000រៀលក្នុងមួយគ្រួសារ